បាទជនជាតិឈិបគាត់មានគុណិតជាច្រើនក្នុងការរកស៊ីប៉ុន្តែក្នុងនោះគាត់មានគុណិតពីរក្នុងការរកស៊ីដែលគាត់បានផ្ដាំកូនចៅរបស់គាត់ថាកុំអោយភ្លេចថាត្រូវតែចាប់អរំគុណិតនោះគឺបើចង់មានត្រូវរកស៊ីជាមួយមនុស្សស្រីនិងរកស៊ីជាមួយមាត់ការរកស៊ីជាមួយមនុស្សស្រីហ្នឹងគឺសំដៅថាមនុស្សស្រីចាយលុយច្រើនណាស់បើពិនិត្យពីចង្ជើងដល់ចុងក្បាលដល់ចុងសក់ហ្នឹងណាយើងឃើញថាមនុស្សស្រីចាយលុយច្រើនជាងមនុស្សប្រុស ច្រើនណាស់គាត់ត្រូវធ្វើក្រចកជើងលៀបថ្នាំក្រចកស្បែកជើងត្រូវច្រានគូត្រូវមានកែងត្រូវស្មើខោ ត្រូវមានខោច្រើនខោអោចខោច្រើនប្រភេទហើយមានប៉ៅត្រគាកហើយដូចជារឿងម៉ោរដៅសំទោសណាដូចជារឿងម៉ោរដៅមកអីហ្នឹងមនុស្សប្រុសមានណាបើណាមនុស្សស្រីគេអាចលក់សម្លែអនាម័យបានហើយខ្លះទៀតគេប៉កងជើងប៉កងជើងប៉កងដៃមនុស្សប្រុសមិនមានឬមិនសូវទេហើយបើអោវិញគឺត្រូវមានអោក្នុងមានអោក្រៅមានអោច្រានជាន់ហើយបើដៃហ្នឹងក៏ច្រើនដែរមានគ្រប់ស្បស្ទឹកគ្រប់ស្បទីកន្លែងទាំងអស់ set តែជិះ ក្លែងលុយក្លាក ក៏លយរោមក្លាកក្លាកខ្មៅដើមដៃធ្លាក់ជារយៈៗធំអីហ្នឹងកញ្ចក់ដៃចញ្ចៀនគ្រប់ម្រាមអញ្ចឹងទៅមានខ្សែដៃផងមាននាឡិកាផងមានកងដៃផងមានខ្សែកមានក្កวัลហើយបើនិយាយពីផ្ទៃមុខវិញផ្ទៃមុខហ្នឹងបើកសាលា4 5វិស័យហោះសាលាកែសំភ័សមានខាងវិស័យធ្វើចំមោចអញ្ចឹងទៅខាងវិស័យធ្វើស្បែកអញ្ចឹងទៅហើយបើសក់សក់កាន់តែច្រើនថែមទៀតដែរទាំងការ ធ្វើសក់ទាំងការព្យាបាលសក់ទាំងបញ្ហាសក់បើនយោបាយអំពីបញ្ហានឹងអ្វីដែលអាចលក់បាននឹងតួខ្លួនរបស់មនុស្សស្រីអាចលក់បានច្រើនអាចលក់បានទាំងរបស់ដែលជាប់នឹងបែកជាប់នឹងរាងកាយអាចលក់បានទាំងគ្រឿងតបតែងអាចលក់បានទាំងសម្លៀកបំពាក់សុទ្ធតែច្រើនប្រភេទទាំងអស់យើងពិចារណាឲ្យបានជ្រៅយើងគិតយើងកំណេទៅឃើញហែននោះគឺជាសក្តិនៃសក់ឬក៏ជាការសប្បាយរីករាយរបស់មនុស្សស្រីឬក៏យើងអាចថាជាការជាប់ក្នុងលោកធម៌ របស់មនុស្សស្រីដែរហើយនៅលើโลกហ្នឹងអ្នកដែលមនុស្សប្រុសឆ្លលាញ់ជាងគេគឺមនុស្សស្រីអញ្ចឹងហើយបើសិនជាមនុស្សស្រីគាត់មានសមត្ថភាពតេទៀងខ្លាំងគាត់អាចនឹងត្រូវបានប្តីរបស់គាត់ហ្នឹងឲ្យលុយច្រើនច្រើនក្នុងការចំណាយឬថាគាត់ខិតខំប្រឹងប្រែងដើម្បីរកលុយមកតបតែងខ្លួនគាត់ឆ្លលាញ់ខ្លួនណាស់ពេលខ្លះគាត់ឆ្លលាញ់ខ្លួនដើម្បីខ្លួនគាត់ពេលខ្លះគាត់ឆ្លលាញ់ខ្លួនគាត់ដើម្បីប្តីគាត់ហើយមនុស្សប្រុសច្រើនណាស់ដែលខំរកលុយដើម្បីផ្គាប់ចិត្តមនុស្សស្រីសូម្បីតារបស់ក្រៅខ្លួនដែរ มันមិនមែនជាប្រព័ន្ធដែលសម្គាល់ដែលចំណាំថារបស់មនុស្សស្រីពេលខ្លះក៏ត្រូវបានចំណាយលុយតិចដោយសារតែ អត្តពលប្រយោលរបស់មនុស្សស្រីដែរដូចជាមនុស្សប្រុសខំពេញឡានទំនើបខំរលួយពេញឡានទំនើបខំរកលុយពេញផ្ទះដើម្បីប្រពន្ធឬក៏ដើម្បីមនុស្សដែលខ្លួនស្រឡាញ់ជាដ ாம் ហើយបើយើងនិយាយពីមាត់វិញមាត់ហូបរាល់ថ្ងៃអាហារធម្មធម្មបីពេលទាំងទៅនៅអកបិកកបុកកចិបកជប់ទៀតនៅម្ជូរនៅបងអែមនៅអាហារបដអស័នអាហារសំរន់វិស័យស្បៀងអាហារនឹងច្រើណាស់ មានឥលិទ្ធមានអាផັກមានណាຕົកបានហូបពេលធ្វើដំណើរមានណាធ្វើលក់ព្រ្លៀមព្រ្លៀមយ៉ាងណាគោលគណិតនៃការបង្កើតមុខរបររកស៊ីគឺមាន3យ៉ាងដែលយើងត្រូវគិតនឹងទី1បញ្ហារបស់មនុស្សទី2តម្រូវការរបស់មនុស្សទី3សេចក្តីប្រាថ្នារបស់មនុស្សយើងយកគោលគណិតនឹងយកទៅគិតលើមនុស្សទៅឃើញឯង